ជាវេទិកាលើកទី1ដែរសម្រាប់ការិយាល័យអ្នកតំណាងរាស្ត្រនៅទូទាំងប្រទេសដែលស្ថិតនៅក្រោមការគ្រប់គ្រងរបស់អគ្គនាយកដ្ឋានសេវានិងបច្ចេកទេសនៃរដ្ឋសភាជាតិកម្ពុជាលោកហ៊ុយហៀងមន្ត្រីការិយាល័យអ្នកតំណាងរាស្ត្រខេត្តបាត់ដំបងបានបញ្ជាក់ឲ្យដឹងថា ការត្រៀមរៀបចំវេទិកាសាធារណៈត្រូវបានធ្វើរួចរាល់ហើយដោយជាការកាត់ស្មៅនិងសម្អាតទីតាំងដែលស្ថិតនៅសង្កាត់ព្រៃបេសដាច់នោះជាដើមបើតាមមន្ត្រីរូបនេះព្រឹត្តិការណ៍នៅរសៀលថ្ងៃអង្គារត្រូវបានជូនដំណឹងទៅអគ្គនាយកដ្ឋានសេវានិងបច្ចេកទេសនៃរដ្ឋសភាជាតិរួចហើយដោយឡែកមន្ត្រីនៅអគ្គលេខាធិការដ្ឋានរដ្ឋសភាជាតិបានអះអាងថាមិនបានដឹងអំពីរឿងនេះទេ យ៉ាងណាក៏ដោយលោកស្រីមួសុខួរអ្នកតំណាងរាស្ត្រមណ្ឌលខេត្តបាត់ដំបងមកពីគណៈបក្សសង្គ្រោះជាតិដែលដឹកនាំធ្វើវេទិកានោះពន្យល់ថាវាជាផ្នែកមួយនៃសកម្មភាពសមាជិកសភាជាតិហើយសាលាខេត្តបាត់ដំបងក៏បានឯកភាពដែរលោកស្រីមួសុខួរបានបន្ថែមថាលិខិតអញ្ជើញត្រូវបានចែករួចជាស្រេចគ្រាន់តែថាវាជាវេទិកាដែលក្រុមអ្នកតំណាងរាស្ត្រគណៈបក្សប្រឆាំងផ្ដួចផ្ដើមធ្វើលោកស្រីមិនប្រកាសទេថាតំណាងរាស្ត្រមកពីគណៈបក្សប